ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណបាទលោកនាងជាទីមេត្រីនៅច្រកទ្វារអន្តរជាតិរវាងផ្សាររុងឃ្លឿប្រទេសថៃនិងច្រកប៉ោយប៉ែតប្រទេសកម្ពុជាជាតំបន់ឆ្លងកាត់ភូមិជាងគេមួយសម្រាប់ឲ្យពលរដ្ឋចេញចូលនិងដឹកជញ្ជូនទំនិញផ្លាស់ប្ដូររវាងប្រទេសទាំងពីរមធ្យោបាយដឹកជញ្ជូនទំនិញឆ្លងកាត់នេះមានចាប់តាំងពីរថយន្តធំៗម៉ូតូកង់3រហូតដល់រទេះតូចៗដែលអូសទាញដោយកម្លាំងពលករម្នាក់ម្នាក់តើជីវភាពរបស់ពលករខ្មែរទាំងនេះដូចម្តេចខ្លះលោកជីវិតាមានសេចក្តីរាយការណ៍មួយស្តីអំពីជីវភាពពលករអូសរទេះជាស្ត្រីខ្លះនៅផ្សារអន្តរជាតិរុងឃ្លឿដូចតទៅពលធ្វើដំណើរឆ្លងកាត់ច្រកទ្វារក្រុងប៉ោយប៉ែតនិងផ្សាររុងឃ្លឿម្ដងម្ដងគេប្រកាសជាឃើញពលករអូសរទេះជាក់ជាមិនខានពលករទាំងនេះអូសរទេះទៅមកជាប់គ្នារដឹកពួកគាត់ជាជនជាតិខ្មែរមានទាំងក្មេងមានទាំងចាស់ជាពិសេសមានទាំងស្ត្រីជាច្រើនអ្នកផងគណៈដែលអ្នកយកព័ត៌មានអាស៊ីសេរីកំពុងសម្លឹងមើលសកម្មភាពពលករដឹកជញ្ជូនអីវ៉ាន់ទាំងនោះស្រាប់តែរូបភាពពលករជាស្ត្រីម្នាក់បានបង្ហាញខ្លួនឡើងទាក់ទាញអារម្មណ៍របស់ពួកយើងមែនតើពលករនីរូបនេះបង្ហាញស្នាមញញឹមពេលឃើញអ្នកយកព័ត៌មានអាស៊ីសេរីតម្រង់ម៉ាស៊ីនថតទៅរកគាត់ពេលយើងសុំសួរគាត់បន្តិចគាត់មិនហ៊ានឈប់ទេគឺគ្រាន់តែបងអងដំណើរហើយឆ្លើយប្រាប់យើងថា5កូនទី5ហើយចា៎ហើយទាំងអស់មានកូន5នាក់ហើយកូនផ្សេងផ្សេងទៀតអាយុប្រហែលបានទៅរៀនទេបានកូនទី1អាយុ30ឆ្នាំហើយបាទហើយទៅរៀននៅខាងណាដែរសាលាអង្គការដីថ្មីមូលការណីចិនតាមកអូររទេះនៅផ្សាររុងឃ្លឿប៉ោយប៉ែតនេះតាំងពីឆ្នាំ2000មកចង់និយាយថាមានប្តីមកជួយអីទេការពីដើមមកមានគេជួយឥឡូវគេលែងជួយហើយគេមានប្រពន្ធជាដែរលោកស្រីអួតត្អែថាការប្រកបរបររុញរទេះស៊ីឈ្នួលដឹកអីវ៉ាន់នេះជួបការលំបាកណាស់ព្រោះរកចំណូលមិនបានគ្រប់គ្រាន់ជួនកាលបានជួនកាលលំបានទាំងទៅកូនវាខ្វះមុខខ្វះក្រយូរណាខ្វះលុយខ្វះអីរៀនទាំងទៅមិនសອບហ្នឹងឯងគឺជាមានកូនតូចពិតមែនតែលោកស្រីឲ្យដឹងថាការស៊ីឈ្នួលរុញរទេះដឹកអីវ៉ាន់នេះមិនមែនដឹកតែរបស់ស្រាលស្រាលដូចយើងឃើញនៅពេលនេះទេជួនកាលក៏ទទួលដឹកទំនិញធ្ងន់ធ្ងរដែរពលករនីញឹមចិនដាថ្លែងថាអ្វីដែលគាត់ចង់បានជាងគេសម្រាប់ការងារនេះគឺការទទួលបានបានចិញ្ចូលដោយឥតបងលុយជាប់រហូតទៅហើយបានសុខព្រីចឹងរហូតទៅហើយខ្ញុំវាបានរកស៊ីចិញ្ចឹមកូនវាស្រួលផងមកតាមតាបើសិនសុខគេមកជើងទិញមកជើងទិញខ្ញុំរត់អត់រួចទេខ្ញុំចាំកូនផងឲ្យផងនោះបានសុខមកជើងទិញមកប្រហែលដែរបើកាលពីមុនណាមកជើងទិញ3 4ជួនណាបាន4ជើងទិញសុខ4ទៅ4មកសុខ1ប្រហែលសុខ1 10បាត10បាតចាជួនកាលខ្ញុំដឹកមកជើងបានតែ50ទេទិញសុខ1ហើយ10បាតហើយដល់40ឯណាចានិយាយបានត្រឹមនេះពលករនីញឹមចន្ទាក៏សុំលៀតដើម្បីរុញរទេះទៅមុខទៀតកូនខ្ញុំយំឯមួយដេកបាទដោយឡែកនៅក្បែរផ្លូវរទេះភ្លើងវិញមានពលករនីអូសរទេះដឹកអីវ៉ាន់ជាច្រើនកំពុងរង់ចាំភ្ញៀវមកជួលពួកគាត់ខ្លះអង្គុយខ្លះដេកលើរទេះទាំងនោះប៉ុន្តែនិយាយបណ្ដាលភ្នែករបស់ពួកគាត់មិនភ្លេចរំពៃមើលម្ដងទៅឆ្វេងម្ដងទៅស្ដាំក្រែងឃើញម៉ូយហៅដឹកអីវ៉ាន់ក្នុងចំណោមពលករនីទាំងនេះមានពលករនីម្នាក់ឈ្មោះជុនហាងលោកស្រីជុនហាងវ័យ59ឆ្នាំមកពីខេត្តកំពង់ចាមលោកស្រីហាងមានប្រសាសន៍ថាលោកស្រីមកប្រកបរបរទទួលទាននៅផ្សាររុងឃ្លឿនេះបានច្រើនឆ្នាំហើយពេលមកដល់ដំបូងគាត់រែកផ្លែឈើលក់ដោយខ្លួនឯងលក់ផ្លែឈើមិនកាក់កបលោកស្រីក៏បានបដូរមុខរបរមកអូសរទេះស៊ីឈ្នួលដឹកអីវ៉ាន់ឲ្យគេវិញរយៈពេលជិត20ឆ្នាំហើយលោកស្រីហាងមានប្រសាសន៍ថាការអូសរទេះដឹកអីវ៉ាន់ឲ្យគេនេះគឺគ្រាន់បានចាយខ្លះទៅមកទៅអូសទៅបានជីវភាពគ្រាន់ណែបានចាយបានទៅសងការទេបានលោកស្រីហាងឲ្យដឹងទៀតថាលោកស្រីត្រូវក្រោកពីដំណេកនៅម៉ោង5កន្លះហើយចូលមកផ្សាររុងឃ្លឿក្នុងទឹកដីថៃនេះនៅម៉ោង6ឬម៉ោង7ព្រឹកជារៀងរាល់ថ្ងៃលោកស្រីបន្តថាការងារអូសរទេះស៊ីឈ្នួលដឹកអីវ៉ាន់ឆ្លងកាត់ព្រំដែននេះតែជួបការលំបាកខ្លះខ្លះមិនខានឡើយបងកុយបងទៅឡើយណាទៅបងអត់បងកុយអត់បងទេយើងដឹកយកតែឈ្នួលហ្នឹងណាដូចថាដឹកទៅ100 200តាមអីវ៉ាន់ច្រើនអីវ៉ាន់តិចចឹងណាចាអត់ទេអ
ត់មានរឿងធ្វើបាបទេនេះគ្នានឹងអ្នកអរទេសដតីទៀតដែរលោកស្រីជុនហាងប្រាប់ថាគាត់អាចរកចំណូលបាន100ទៅ200បាតដែលស្មើនឹងប្រមាណ6ដុល្លារអាមេរិកក្នុងមួយថ្ងៃចំណូលនេះមិនទៀងទាត់ទេហើយថ្ងៃខ្លះអាចបានដល់500បាតប៉ុន្តែលោកស្រីថាមុខរបរស៊ីឈ្នួលនេះបានត្រឹមតែគ្រប់ហូបចុកប៉ុណ្ណោះព្រោះគាត់ត្រូវចិញ្ចឹមកូន3នាក់ទៀតទទួលជីវភាពគ្រួសារបានដល់កម្រិតណាដែរអាចគូទៀងតលទីអត់តលទេអូនមានសាលោកស្រីជុនហាងមានប្រសាសន៍បន្តថាការលំបាកខ្លាំងនៅចំពោះមុខគឺការជាប់បំណុលគេជាក់ស្ដែងដោយករណីកូនរបស់លោកស្រីដែលត្រូវរកលុយចិញ្ចឹមកូន6នាក់កូនរបស់លោកស្រីក៏ប្រកបរបរអូរទេសស៊ីឈ្នួលដឹកអីវ៉ាន់ឲ្យគេរាល់ថ្ងៃដើម្បីចិញ្ចឹមកូន6នាក់ក្នុងបន្ទុកកូនស្រីរបស់លោកស្រីជុនហាងប្រាប់ថាគាត់ស្នាក់នៅក្នុងផ្ទះជួលនៅភូមិប៉ាលីឡៃក្រុងប៉ោយប៉ែតជារៀងរាល់ថ្ងៃពេលគាត់មកអូរទេសគាត់តែងយកកូនខ្លះមកជាមួយគឺកូនណាដែលអត់រៀនជាពិសេសគឺកូនប្រុសម្នាក់អាយុ5ឆ្នាំហើយកូនតូចជាងគេអីបាទនៅដៃហ្នឹងបានហើយ4ឆ្នាំ5ឆ្នាំហ្នឹងខ្ញុំបានមកអញ្ចឹងបានរៀនទេអត់បានរៀនទេតូចនេះយកមកត្រីដដាលឲ្យដឹងថាក្នុងមួយថ្ងៃគាត់អាចរកបានចន្លោះពី200ទៅ300បាតដែលជិតស្មើនឹង40000រៀលចំពោះការហូបចុកវិញគាត់និយាយថាពេលបានតិចជាងនេះការទិញម្ហូបអាហារទទួលទានប្រចាំថ្ងៃក៏តិចទៅតាមនឹងដែរស្ត្រីអរទេសដែលអាស៊ីស្រីជួបសភាទាំងនេះភាគច្រើនជាស្ត្រីមេម៉ាយហើយមានកូនច្រើនទៀតផងពួកគាត់ស៊ូពុះពៀរការលំបាកដោយអរទេសដើម្បីចិញ្ចឹមកូនពួកគាត់ចង់ឲ្យកូនកូនបានហូបចុកគ្រប់គ្រាន់និងទទួលបានការរៀនសូត្របាទស្ត្រីអ្នកអរទេសស៊ីឈ្នួលដឹកអីវ៉ាន់ទាំងនេះត្អូញត្អែថាមុខរបរប្រើកម្លាំងរបស់គាត់នេះលំបាកណាស់ក្នុងមួយថ្ងៃមួយថ្ងៃហើយរកលុយបានតិចតួចស្ទើរតែចិញ្ចឹមជីវិតមិនបានពួកគាត់ស្នើដល់មន្ត្រីកយកម្ពុជាឲ្យយកពន្ធលើតំណែងដែលគាត់ដឹកនោះតិចតួចបានហើយដើម្បីឲ្យភ្ញៀវចូលមកទិញតំណែងនៅក្នុងផ្សាររងគឿទើបគាត់អាចមានមុខរបរអរទេសនេះខ្ញុំជីវិតាធ្វើសេចក្តីរាយការណ៍ពីផ្សាររងគឿខេត្តស្រះកែវប្រទេសថៃបាទក្នុងឱកាសឆ្លងឆ្នាំ2017ចូលឆ្នាំ2018នេះខ្ញុំបាទតាងនាមអ្នកធ្វើការនៅអាស៊ីសេរីសូមថ្លែងអំណរអគុណដល់លោកលោកស្រីនៅនាងកញ្ញាទាំងអស់ដែលបានគាំទ្រនិងបន្តគាំទ្រលើកទឹកចិត្តព្រមទាំងតែងតែមានភក្ដីភាពដល់ការផ្សាយរបស់យើងខ្ញុំឆ្នាំ2017គឺជាដំណាក់កាលពិសេសមួយរបស់អាស៊ីសេរីផងនិងជាឆ្នាំដែលមានព្រឹត្តិការណ៍លេចធ្លោមួយចំនួននៅប្រទេសកម្ពុជាដែលអាចនឹងចារទុកក្នុងប្រវត្តិសាស្ត្រផងមកដល់ឆ្នាំ2017 With you Aziz សេរីផ្នែកភាសាខ្មែរមានអាយុ20ឆ្នាំគត់យើងមានមោទនភាពណាស់ដែលបានចូលរួមចំណែកក្នុងបេសកកម្មផ្តល់ព័ត៌មានពិតនិងមានប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរក្នុងរយៈពេល20ឆ្នាំកន្លងទៅនេះប្រិយមិត្តដែលជាអ្នកតាមដានការផ្សាយរបស់យើងតែងរំលឹកប្រាប់យើងជានិច្ចថារាល់ការផ្សាយរបស់យើងធ្វើឲ្យគាត់ទទួលបាននូវព័ត៌មានដែលមិនក្រឡៃមិនមូលបង្កាច់ហើយថែមទាំងទទួលបាននូវចំណេះដឹងផ្សេងផ្សេងនិងបង្កើនការស្វែងយល់ផ្នែកសិទ្ធិមនុស្សផ្នែកច្បាប់និងប្រជាធិបតេយ្យជាដើមទន្ទឹមនឹងផ្សាយព័ត៌មានផ្ទាល់យើងក៏បានចូលរួមចំណែកក្នុងការជួយជំរុញវិស័យផ្សព្វផ្សាយព័ត៌មានឯករាជ្យនៅកម្ពុជាដោយប្រយោលតាមរយៈផ្ដល់ជាគំរូក្នុងការផលិតព័ត៌មាននិងកម្មវិធីនានាព្រមទាំងការបណ្ដុះបណ្ដាលរយៈពេលខ្លីៗមួយចំនួនផងអ្នកទាំងឡាយដែលធ្លាប់ឆ្លងកាត់ការងារនៅអាស៊ីសេរីត្រូវបានស្ថាប័នព័ត៌មានទាំងរដ្ឋទាំងឯកជនផ្ដល់តម្លៃនឹងការទុកចិត្តដោយប្រគល់នីតិដឹកនាំសំខាន់ៗក្នុងស្ថាប័នព័ត៌មាននានាប្រសិនបើពួកគាត់យល់ព្រមទៅធ្វើការនៅទីនោះឆ្នាំ2017នេះក៏ជាដំណាក់កាលមួយដែលអាស៊ីសេរីផ្នែកភាសាខ្មែរត្រូវឆ្លងកាត់នៅផ្លាស់ប្ដូររបៀបធ្វើការថ្មីមួយដើម្បីធ្វើយ៉ាងណាឲ្យយើងអាចកាត់បន្ថយនៅការដាក់សម្ពាធមកលើស្ថាប័ននិងទៅលើសុវត្ថិភាពផ្ទាល់ខ្លួនរបស់អ្នកយកព័ត៌មានរបស់យើងទោះជាយ៉ាងណាក៏ដោយនៅចុងឆ្នាំ2017នេះអតីតអ្នកយកព័ត៌មានអាស៊ីសេរី២រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនឲ្យព្រាត់ប្រាសប្រពន្ធកូនសាច់ញាតិយ៉ាងអយុត្តិធម៌ជាទីបំផុតអ
អស់រយៈពេលជាង1ខែហើយដែលពួកគេទាំងពីរត្រូវបានឃុំខ្លួននិងទទួលរងការចោទប្រកាន់ពីបទប្រគល់រដ្ឋបរទេសនៅព័ត៌មានដែលអាចជាប់ទោសពី7ទៅ15ឆ្នាំ យើងចាត់ទុកការចាប់ខ្លួននេះគឺជាការគំរាមកំហែងដល់ធំធេងមួយដល់អ្នកទាំងពីរនិងអ្នកសារព័ត៌មានដទៃទៀតដែលបំពេញវិជ្ជាជីវៈឯករាជ្យការចាប់ខ្លួនដោយតែលើការចោទប្រកាន់មូលបង្កាច់និងការបង្ខំជំរិតឲ្យផ្ដាល់ចម្លើយដែលអាជ្ញាធរចង់បានវាជាការរំលោភបំពានយ៉ាងកំរោលទៅលើសិទ្ធិមនុស្សហើយវាជាការអនុវត្តផ្ទុយទៅនឹងច្បាប់ជាតិនិងអន្តរជាតិព្រមទាំងសិទ្ធិសញ្ញាអន្តរជាតិដែលរដ្ឋាភិបាលបានទទួលស្គាល់ លោកជាងសិទ្ធិរិននិងលោកអ៊ុនឈិនធ្លាប់បានបំពេញការងារដោយប្រកាន់ខ្ជាប់នៅវិជ្ជាជីវៈជាអ្នកសារព័ត៌មានឯករាជ្យក្នុងទេសកកម្មស្វែងរកព័ត៌មានពិតពេលខ្លះពួកគាត់ហ៊ានប្រថុយប្រថាននឹងគ្រោះថ្នាក់ដាក់ជីវិតធ្វើជាដើមទុនដើម្បីលាតត្រដាងលើអំពើពុករលួយការកាប់បំផ្លាញព្រៃឈើខុសច្បាប់ការបណ្តេញចេញដោយបង្ខំ ការសោកប៉ាន់វិវាទការងារនិងការរំលោភសិទ្ធិមនុស្សជាដើមយើងទាំងអស់គ្នាព្រួយបារម្ភយ៉ាងខ្លាំងអំពីសុវត្ថិភាពរបស់លោកទាំងពីរអ្នកមានលុយអាចវិនិយោគតាមដែលគេចង់មិនថាគេនោះជានរណានោះទេទីមួយហើយក្នុងហ្នឹងខាងភ្នំពេញពុះក៏បានដកស្រង់សម្ដីរបស់លោកហ៊ុនតូដែលគាត់ថារឿងរកស៊ីជារឿងរបស់គេកុំឲ្យតែគេធ្វើខុសច្បាប់ពួកយើងពិតជាពិបាកមើល យើងពិបាកទុកទឹកភ្នែកណាស់នៅពេលដែលយើងឃើញអតីតសហការីដល់ល្អរបស់យើងទាំងពីរត្រូវគេដាក់ខ្នោះដៃបណ្ដាលដោយអក្រិតជនយើងសង្ឃឹមថាលោកទាំងពីរទទួលបានយុត្តិធម៌និងមានសេរីភាពឡើងវិញនៅឆ្នាំ2018នេះបើលោកនៅនឹងជាទីមេត្រីក្នុងឆ្នាំ2017ដែលកន្លងទៅនេះ ប្រជាជាតិទាំងមូលក៏បានធ្វើជាសាក្សីនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រមួយចំនួនទៅឆ្នាំខាងមុខនិងមនុស្សស្រកក្រោយមេដឹកនាំរដ្ឋាភិបាលកម្ពុជាខ្ពស់ផុតលេខនៅក្នុងឆ្នាំ2017បានប្រែធៀបខ្លួនឯងនិងបានបង្វិលកងប្រវត្តិសាស្ត្រឲ្យថយក្រោយវិញច្រើនដំណាក់កាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រែក្លាយយុទ្ធសាស្ត្រដែលលោកធ្លាប់ហៅថាជាយុទ្ធសាស្ត្រឈ្នះឈ្នះទាំងសងខាង ទៅជាយុទ្ធសាស្ត្រកុំតិចអ្នកដទៃយកឈ្នះតែខ្លួនឯងទៅវិញលោកប្រើប្រាស់គ្រប់មធ្យោបាយទោះសាហាវឃោរឃៅឬស្មោកគ្រោកយ៉ាងណាក្តីដើម្បីកម្ចាត់ជនណាដែលហ៊ានរិះគន់លោកឬគណៈបកនយោបាយណាដែលលោកមើលឃើញថាអាចយកឈ្នះនឹងលោកបានក្នុងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌យើងវាយបបាក់ឆ្អឹងក្រងកាត់ក្រងនិងរំលាយដងខ្លួននៃអង្គការភេរវកម្ម នៅក្នុងប្រទេសរួចស្រេចទៅហើយកាលពីខែមករាឆ្នាំ2017ក្រុមអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានត្រួតគ្នាវាយទាត់ធ្នាក់អ្នកតំណាងរាស្ត្រពីគណៈបកប្រឆាំងត្រូវបានដំឡើងបុណ្យស័ក្តិមួយខែក្រោយមកអ្នកដែលរិះគន់លោកគឺលោកកឹមសុខត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារ នៅក្នុងខែកុម្ភៈដដែលលោកហ៊ុនសែនបានបញ្ជាឲ្យកែប្រែច្បាប់ស្តីពីគណៈបកនយោបាយដើម្បីឲ្យតុលាការកំពូលអាចរំលាយគណៈបកនយោបាយចោលនិងរារាំងដៃគូនយោបាយមិនឲ្យចូលប្រឡូកក្នុងឆាកនយោបាយបាននិមន្តការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមមន្ត្រីរបស់លោកគម្រាមវាយបំបាក់ថ្មីនិងសម្លាប់អ្នកទាំងឡាយណាដែលហ៊ានងើបតតាំងនិងភាពមិនប្រក្រតីណាមួយក្រោយការបោះឆ្នោ
ំលោកក៏ចាប់ផ្ដើមព្រមានគណៈបកប្រឆាំងឲ្យត្រៀមក្តារមឈូសនិងប្រកាសបិទបន្ទប់ស្ថានភាពដែលបានជួយតាមដានការបោះឆ្នោតជាដើមអាបន្ទប់ស្ថានភាពមិនខុសពីទីវិជាការសមរភូមិនេះរឿងអីដែលឯងត្រូវបកកើតនៅកម្ពុជានៅខែសីហាលោកបញ្ជាឲ្យចាប់ខ្លួនអ្នកនយោបាយដែលលោកធ្លាប់ពេញយកមកប្រើប្រាស់អស់ថ្លៃមួយរូបគឺលោកញ៉ាត់ប៊ុនឆៃធ្វើតបតការចាប់ខ្លួននេះពីដំបូងឡើយគឺមកពីលោកខឹងនិងលោកញ៉ាត់ប៊ុនឆៃពីការសង្ស័យថាបានទូរស័ព្ទទៅជួលដៃជួលជើងជាមួយគណៈបកសង្គ្រោះជាតិក៏ដោយក៏ទីបំផុតតុលាការតេឡេរបស់លោកហ៊ុនសែនបែរជារកឃើញបទចោទពីការផលិតគ្រឿងញៀនតាំងពីជាង10ឆ្នាំមុនដើម្បីដាក់គុកលោកទៅវិញនៅខែសីហានោះដែររដ្ឋាភិបាលរបស់លោកហ៊ុនសែនចេញបញ្ជាបិទវិទ្យុ FM ក្នុងស្រុកជាង20ស្ថានីយ៍ដែលផ្សាយបន្តកម្មវិធីវិទ្យុឯករាជ្យមួយចំនួនរួមទាំងកម្មវិធីរបស់អាស៊ីសេរីផង
Mình trâm tới khai cáp bất, đẹp xài chênh bí sát bàn bò đề biên ai kỳ bình nọc tế, lúc hôn xài mình ai bởi chô mốc nâng mê đặc nôm kỳ nạp bạc bởi chẳng, đại công phung tới cán bởi chìa bởi dịp hiệp nút to từ tiết bàn lời. Bình tòa bị bật xâm lên ai kỳ rích bàn rụt hơi, nơi đám khai cả nhà, lúc hôn xài, bình chìa ở chấp luôn lúc cầm sốc hà tiền còn đà là triệt. เปลี่ยนเปลี่ยนลุกลูกคนสายหนึ่งปะปุ๋สมรัยกัดตัวลูกกำศขาหมุนตัวลากาเตเลระบอกลูกรวยน้อมคณีหาลูกกำศขาปิงปิงมอดท่าจิตจุนกบจิตเนื้อแค่กัญญาดอดเอลกรองกาเก็บสมกัดกรุบรูปีปีสำนักอาญาโทอาจิสไรบังคอมจัดบัดการยาไลระบอกลูกในพนมปิงหนึ่งรุมซ้ายในเรียกาปอดเมียนเตียงอ้อในขนมศรก ตัวจีจังนี้ก็ได้การปิดไงตีดับบุญแคร์วิจิกาอาตัยตะในเรียกาปอดเมียนอาจีสไรปีรูปตรายอัญญาโทจับขลุนปิดไงกลอยหมกคือในไงตีดับประมวยแคร์วิจิกาตุลาการกองปูลก่อสมรัยรุมเลี้ยกณะปะสุนกรุจิตเจ้าตามกาจงโอลบงฮายปีลูกหุ่นแสน การประพระตุลาการดับใบรุมเลี้ยกณะปะสุนกรุจิตเจ้านี้เฟื่องลายมันตัวปีกาปลาระเบิดใจได้มันตรีกณะปะนี้เอารุมเลี้ยกณะปะโดยครูนัยโดยเดลูกหุ่นแสนทรวบานเฟื่องกันลองเตยจมวยกณะปะเดตตามยุทธศาสตร์ติ้งแตะติ้งรวมหนึ่งการกลมเรียมกลมหายมันตรีในกณะปะสุนกรุจิตอย่างนู้เอาหมกโจโจหนึ่งลูกเหมือนบานสมรัยเกี่ยวไอ้ครูนเมื่อออกกะเฮ้ย เด็กตาจะได้ไอ้กลัวลางไอ้กลัวมันลางเตะเจ้าหนูรู้ก็เจ้าตายมาหนูมุกเลยไม่ที่เฮ้ยเยี่ยเจ้าน้องบ้านอะไรดูโซ่สำเร็จจังวันท่าโอ้ไม่แม่สำเร็จคลังอะโดยอดโดยเตรียมไอ้สักไอ้เด็กเตรียมกรอบโดยไก่บุญมันมาเตะมุกเลยไม่ไงการรุมลีกันหน้าปะประชังทุ่มจีนเกมวยในขนมประเทศนี้บานเตี้ยงการปีจีเอาเวิลด์โรกาการอำนาจประดิษฐ์ดาวิปะเตมวย ตัวใบจิลุคนแสนปรังปรายปรับปรุงสุดดอกพลมกันหน้าปะฟุนสินเป็กเอาเงือบองคุยเลือกเอไอระบบกันหน้าปะสังกูจิตบานก็ได้ก็ลุคนแสนมันอาจเฟื่อออกมาจะทานจีดหนึ่งอันตรายจิตตัวตัวสกอลทากันหน้าปะนี้อาจคลายจีกันหน้าปะประชังจุ่มนู้กันหน้าปะสังกูจิตบานเลย ใบไงกลอยการุมลีกันหน้าปะสังกูจิตลุคนแสนบานเฟื่อไอปวดรัดหมายหนึ่งปีพบลุกเพี้ยปะอาจิตไม่มาดองตีด ทลายขนมยุทธนาการโฆษณาโรคสำเร็จชนะมุนกากรรมนัดหนึ่งขนมพิธีลุ้งจัดการมกอประจำสัปดาห์ระบอบลูกการปิดไงตีดับประมวลแคร์วิจิกาลูกคุณแสนทลายทาลูกสไลน์นะดอยเหมือนบานสำหรับกรมปาตกอได้ฟื้นปาตกรรมโรคจิตวิทยาสำเร็จชนะการปิดชนะปีก่อนดับใบลูกทาลูกเตือนประตูดำเนินทาปาตกอแตงลูก ป้นปองดูลรุมรุมรอดทับิบาลูกตามระยะสกรรมอภิมุ้ยในลูกหุ่นแสนผัดกลายแทนมาสั่งเลียโปไอเตจีเอาไว้ในลูกประเสริฐเนียมถาปะดีวอดปัวระบอกกรมกบจีดเขียมบมราบอร์เตขยมพยาบาลนะเติมหนังมือคืนบ่าวขยมดังเรื่องนั้นอ่ะตั้งไปน้ำป่าหายเชี่ยดาวจอมชนำปีปอนดับใบหนังดาวชนำปีปอนดับวนคือปุ่นในหัวกาย ว่าไงมันเรื่องไงที่ดาวผมวุ้ยอย่างไงที่ดาวไงไงที่ดาวแผลบานเครื่องมือคือเกี่ยวกับนัดยกไงที่มาเพย์ผมวุ้นใครทะลุปีปอนดับใบเจ็ดไงไปกรอดรุมรุมยืมบ่าวเครื่องเคยปีเป็นน้องนะเนี่ยแต่ในงอตั้งไปน้องเป็นนี่จะเป็นบอลคอยบัวน้องเดียว ដោយយកលេខបដិវត្តពណ៌កបតជាតិក្នុងការគំតិគូប្រកួតនឹងជន់ស្លូត្រង់នឹងជុងឆ្នាំ2017នេះលោកហ៊ុនសែនហាក់បានប្រោះឲ្យរស់ឡើងវិញនៅយុទ្ធសាស្ត្រសម្រាប់មនុស្សនៃរបបខ្មែរក្រហមដែលលោកធ្លាប់មានឈ្មោះថាជាអ្នកគំតិចោលជាចុងក្រោយការដែលមានខ្មែរក្រហមអាចបញ្ជាឲ្យទីហ៊ានកងឈ្លបនិងកម្មាភិបាលរបស់ខ្លួនសម្រាប់មនុស្សដោយឥតរើសមុខបានព្រោះពួកគេយកលេខចោតជន់ស្លូត្រង់ទាំងនោះថាជាពួកប្រតិកិរិយាជាជនក្បត់
ែននៅចុងឆ្នាំ2017នេះកំពុងពេញនិយមណាស់ក្នុងចំណោមកម្មាភិបាលរបស់លោកដើម្បីប្រើជាលេសក្នុងការចោទប្រកាន់ចាប់ចោរបុគ្គលណាឬក្រុមណាដែលហ៊ានទាមទារយុត្តិធម៌សង្គមនិងអ្នកទាំងឡាយណាដែលហ៊ានងើបតតាំងនឹងការជិះជាន់រំលោភបំពានសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធរមិនអនុញ្ញាតឲ្យមានបដិវត្តន៍ធម៌កើតនៅក្នុងប្រជាជាតិអាណាចក្រកម្ពុជាយើងជាដៃខានប្រសិនបើពាក្យបដិវត្តន៍ពណ៌នេះត្រូវលោកហ៊ុនសែននិងបពួកលោកយកទៅប្រើនៅឆ្នាំ2018ខាងមុខនេះទៀតពលរដ្ឋកម្ពុជាស្លូតត្រង់
ដែលត្រូវគេជិះជាន់ហើយហ៊ានងើបទាមទារយុត្តិធម៌និងសិទ្ធិសេរីភាពមិនតិចទេដែលនឹងត្រូវលោកហ៊ុនសែននិងដៃជើងរបស់លោកចាប់យកទៅធ្វើបាបទោះជាយ៉ាងណាក៏ដោយចុះក្នុងឱកាសឆ្លងចូលឆ្នាំថ្មីឆ្នាំសកល2018នេះខ្ញុំបាទសូមប្រសិទ្ធពរជ័យបវរសួស្តីដល់ពលរដ្ឋខ្មែរទាំងប្រុសស្រីគ្រប់ស្រទាប់វណ្ណៈគ្រប់និន្នាការនយោបាយរួមទាំងលោកនាយករដ្ឋមន្ត្រីនិងក្រុមគ្រួសារលោកផងសូមឲ្យឆ្នាំសកលថ្មីនេះផ្ដល់ជូនលោកលោកស្រីអ្នកនាងកញ្ញានៅធម៌ពលថ្មីគុណិតថ្មីទស្សនវិស័យថ្មីដើម្បីទម្លាក់ចោលនូវភាពខុសគ្នាឈប់ចងកម្មចងវានឹងខ្មែរគ្នាឯងចេះស្គាល់បុណ្យស្គាល់បាបតម្កល់ផលប្រយោជន៍ជាតិជាធំហើយងាកមកប្រព្រឹត្តនៅអ្វីដែលត្រូវដើម្បីរួមគ្នាកសាងសង្គមជាតិខ្មែរឡើងវិញនិងផ្ដល់សេចក្តីសុខឲ្យកូនខ្មែរគ្រប់រូបក្នុងឆ្នាំថ្មីនេះនិងឆ្នាំខាងមុខទៀតសូមអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទជាថ្មីម្ដងទៀតខ្ញុំបាទជួនច័ន្ទបុត្រនៅក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជៀសផុតនឹងគ្រោះកាចទាំងឡាយនិងសូមឲ្យជួបតែភាពរុងរឿងមានសេចក្តីសុខគ្រប់ប្រការនៅក្នុងឆ្នាំថ្មី2018នេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី